ថ្ងៃនេះមកប្រាប់បងបងថាបាំងផុកអស់គ្រប់ខ្នាតហើយបងបងនេះលើកមុននៅឡើងពេញតែឥឡូវអស់ហើយវីដេអូដែលបងកំពុងតែឃើញហ្នឹងគឺមុនភ្ជុំធំមួយថ្ងៃមុនភ្ជុំឈប់សម្រាកហ្នឹងបងបងគាត់យកឡានមកដាក់កបាំងផុកតតកាងដាក់ដរាចាប់ភ្លើងអញ្ចឹងជាប់ជាប់គ្នាមួយថ្ងៃហ្នឹងគឺជាប់គ្នារហូតហ្មងបងបងភាគច្រើនគឺខ្ញុំអត់បានថតទេដោយសារតាឡានខ្លះគឺគាត់ដាក់ម៉ូដដែលយើងធ្លាប់ថតធ្វើវីដេអូឲ្យហើយអស់ហើយអញ្ចឹងវាស្តៀងស្តៀងគ្នាទេខ្ញុំធ្វើវីដេអូមួយមួយគឺសម្រាប់បងបងដែលគាត់យកទៅដាក់ខ្លួនឯងកបាំងផុកគាត់ទិញហើយគាត់អត់ដឹងចាប់ម៉េចឬក៏គាត់អត់ដឹងថាត្រូវចាប់ម៉ូដអីគាត់អាចមើលនៅក្នុងវីដេអូដែលខ្ញុំថតរាល់ដងនឹងបានសម្រាប់ឡានបងមួយតោនេះក៏គាត់មកចាប់ស្តុបមុនភ្ជុំដូចគ្នាដែរបងបងសម្រាប់ជើងស្តុបគឺលើកមុនយើងអស់បងបងតែឥឡូវយើងចាប់ផ្ដើមធ្វើថែមទៀតហើយអញ្ចឹងបងបងអាចអឺទិញទាំងជើងទាំងស្តុបបានបើសិនជាឡានបងបងណាដែលគាត់មានជើងស្រាប់ហើយបងគ្រាន់តែទិញស្តុបក្រោយយកទៅដាក់ក៏បានដែរបងបងគឺយើងលក់ទាំងអស់ហើយសម្រាប់ជើងស្តុបហ្នឹងគឺយើងធ្វើបានតែប៉ុណ្្នឹងឡើយទេបងបងហើយក៏លក់ចេញបដាបដាដែរបងបងអញ្ចឹងក៏អត់មានសូវជាមានស្តុកច្រើនណាស់ណាដែរសម្រាប់នៅក្នុងវីដេអូមួយនេះមានទាំងឡានដែលធ្វើមុនភ្ជុំហើយនឹងឡានក្រោយភ្ជុំមានភ្ជុំហើយក៏មានឡានដែលគាត់មកធ្វើមកដាក់ថែមទៀតដែរអញ្ចឹងខ្ញុំកាត់ចូលនៅក្នុងវីដេអូតែមួយហ្មងខាងហាងប្អូនភាគច្រើនលក់តាសម្ភារៈគ្រឿងឡានចាប់ពី1តោនឡើងទៅបងបងមានក្រោមគ្រឿងក្រោមគ្រឿងលេងឡានជាគៀងភ្លើង LED និយាយបងមើលនៅក្នុងឡានមានអីគេខ្លះគឺភាគច្រើនអូនមានខាងប្អូនមានលក់ទាំងអស់អញ្ចឹងពេលដែលខ្ញុំថតវីដេអូជុំវិញឡានទាំងអស់ពេលបងកលេចឃើញអីហ្នឹងគឺសុទ្ធតែខាងប្អូនមានលក់ហើយអញ្ចឹងបងបងអាច screenshot ឆាតសួរនៅក្នុង page ហ្នឹងក៏បានឬក៏លេខនៅតាមលេខ Telegram ក្នុងវីដេអូហ្នឹងក៏បានដែរសម្រាប់ទីតាំងហាងប្អូនឈ្មោះលីមមួយទៀងនៅលើផ្លូវជាតិលេខ4ចន្លោះគីឡូ4950ក្រុងច្បារមនខេត្តកំពង់ស្ពឺរាល់អីវ៉ាន់ទាំងអស់គឺបងអាចមកមើលនៅក្នុងហាងផ្ទាល់ក៏បានឆាតសួរក្នុង page ហ្នឹងក៏បានសម្រាប់ឡានបងចុងក្រោយនេះគឺគាត់មកដាក់កាងតុក្កតាធ្វើជើងតម្រូវឡានគាត់ហ្មងសូម្បីតាទីបអ៊ីណុកកែងគឺយើងកាត់ភ្លាមសាភ្លាមវាស់ភ្លាមភ្លាមតម្រូវឡានគាត់នឹងហ្មងនេះធ្វើរួចហើយគឺចាប់ចូលឡានវិញហើយអរគុណច្រើនបងជួបគ្នាវីដេអូក្រោយទៀតអូកុំភ្លេចជួយ like ជួយ share វីដេអូប្អូនផងណាបងបងដោយសារតែមានបងបងតាមដានជួយ like ជួយ share នឹងហើយដែលធ្វើឲ្យប្អូនមានទឹកចិត្តធ្វើវីដេអូថ្មីថ្មីអរគុណច្រើនបងបងធំធំជួបគ្នាវីដេអូក្រោយទៀត។